ពីសម្បត្តិ BV ដោះកាន់មីហុងបងប្អូនអើយឡើយនេះមួយដៃពីរដៃទាញបន្ទាប់ពីដូចគ្នាអស់ចិត្តមកពេញសម្បត្តិដាក់តែមួយដៃកាន់មីហុងដួលខ្ពោកតែម្ដងអូត្រូវបាត់ហើយអូអត់ទៅចាប់រើវិញបង